្ដៅក្ដៅអ្នកនាងកាកា KH អូស្ត្រាលីឆ្ងល់និងសួរចំចំទៅកាន់អ្នកជួលផ្ទះដែលជាអ្នកជិតខាងថាពេលនេះមានអារម្មណ៍យ៉ាងម៉េចលទ្ធផលដែលអ្នកចង់បានគឺគេឃើញបែបនឹងមែនសោកនាដកម្មនៃការបាញ់បណ្ដាលឲ្យមានមនុស្សប្រុសស្រី2នាក់បានស្លាប់និងរងរបួស2នាក់ដោយសារតែចំនួនព្រំផ្ទះនិងស្នួលហាលកៅអៅបាននឹងកំពុងតែខ្លាយទៅជាប្រធានបទដ៏ក្តៅនៅលើបណ្ដាញសង្គមនិងមានការវិភាគវែកញែកពីមតិមួយទៅមតិមួយថាដោយសារតែខ្វះនៅការយោគយល់អធិស្ឋានគ្នាខ្វះនៅមេត្តាធម៌ខ្វះនៅការខន្តីនិងខ្វះនៅការអប់រំផ្លូវចិត្តជាដើមយ៉ាងណារឿងរ៉ាវនេះត្រូវបានអ្នកនាងការការ KH អូស្ត្រាលីដែលបច្ចុប្បន្ននេះកំពុងតែរស់នៅឯក្រៅប្រទេសបានមានចម្ងល់និងបានសួរទៅកាន់អ្នកជិតខាងដែលជាមេនាំភ្លើងថាចង់សួរទៅដល់អាអ្នកជិតខាងអាអ្នកជួលផ្ទះមីអ្នកជិតខាងម៉ោងនេះថ្មនេះពួកឯងមានអារម្មណ៍យ៉ាងម៉េចដែរលទ្ធផលដែលអ្នកឯងចង់បានគឺឃើញគេបែបនឹងមែនទេចំនួនតិចតួចប៉ុណ្ណឹងសោះតើសំទេដែលត្រូវប្រហាគ្នាសម្រាប់ឈាមឆក់យកអាយុជីវិតមនុស្សដល់ទៅ2នាក់របួសប៉ុន្មានអ្នកក្រុមគ្រួសារគេសម្រែកស្រែកយំអ្នកឯងសប្បាយចិត្តទេស៊ីបាយឆ្ងាញ់ទេឋានៈដល់តែអុកញ៉ាមិនដឹងអុកញ៉ាស្អីទេនិយាយត្រង់មើលទៅប្រហែលជាធ្លាប់ធ្វើអញ្ចឹងច្រើនដងហើយក៏ថាបានព្រោះធ្វើទៅទាំងរឿងមិនសមជារឿងក៏ធ្វើបានធ្វើទាំងមិនញញើតគ្រាន់តែមើលវីដេអូកន្លែងកើតហេតុភ្លាមដូចជាមានអារម្មណ៍ថាហេតុផលរឿងនឹងវាតិចតួចពេករហូតដល់អាចធ្វើដល់ថ្នាក់នឹងបានឬក៏មានអីលើសពីនឹងសង្ឃឹមថាមិនចូលតាមទ្វារមុខចេញតាមទ្វារក្រោយចោះបើតាមចិត្តខ្ញុំចង់តែជួលអ្នកសារព័ត៌មានឲ្យទៅសួរនាំអ្នកចិត្តខាងនឹងមែនតើសូមសរសើរទឹកចិត្តល្អស្មោះស្ម័គ្ររបស់ប្អូនស្រីទោះមានរឿងអ្វីក៏មិននឹកគិតរត់ចោលគ្នាគួរឲ្យអាណិតប្អូនទាំងពីរណាមានទាំងចំណេះដឹងជំនាញជំនួញរូបសម្បត្តិក៏ល្អស្រស់ស្អាតទាំងពីរឃើញរូបថតរបស់គាត់មានស្នាមញញឹមរងចាំតែថ្ងៃរៀបការតែបែរទៅជាមានរឿងបែបនេះទៅវិញខ្ញុំមានតែពាក្យថាអាណិតដោយសារតែមិនចេះមានការអត់ឱនរឿងបន្តិចបន្តួចធ្វើឲ្យគ្នាអស់អនាគតទាំងវ័យក្មេងទាំងគូបែបនេះសូមចូលរួមរំលែកទុកដល់ក្រុមគ្រួសាររបស់គាត់ទាំងពីរសូមឲ្យច្បាប់មានយុត្តិធម៌សម្រាប់គាត់ដើម្បីឲ្យវិញ្ញាណក្ខន្ធរបស់ពួកគាត់បានស្ងប់បានទៅកាន់សុគតិភពផងចុះសូមរំលឹកដែរថាករណីឃាតកម្មបាញ់ប្រហារដ៏រន្ធត់ចិត្តមួយនេះបានកើតឡើងនៅរុស្ស៊ីថ្ងៃទី17ខែមិថុនាឆ្នាំ2024ស្ថិតនៅក្នុងបរិយាពេញហួតបឹងស្នោគម្រោង7សង្កាត់និរោធខណ្ឌច្បារអំពៅរាជធានីភ្នំពេញបណ្ដាលឲ្យមនុស្សចំនួន2នាក់បានស្លាប់ដែលត្រូវជាគូដណ្ដឹងនឹងគ្នានិង2នាក់ផ្សេងទៀតបានរងរបួសការស្លាប់របស់ជនរងគ្រោះទាំង2នាក់គូដណ្ដឹងដែលត្រៀមនឹងចូលរងការនៅអំឡុងខែតុលាឆ្នាំ2024ខាងមុខនេះបានបន្សល់ទុកនៅភាពសោកសៅយ៉ាងខ្លាំងនៅលើបណ្ដាញសង្គមក្នុងនោះប្រជាពលរដ្ឋក៏បានថ្កោលទោសឃាតករឈាមត្រជាក់រូបនេះសូមឲ្យសមត្ថកិច្ចមានចំណាត់ការឲ្យបានតឹងរឹងតាមនីតិវិធីដើម្បីធ្វើសេចក្តីសន្និដ្ឋានបញ្ជូនសំណុំរឿងទៅកាន់អัยការ